តើអ្នកនាងបន្តវគ្គយើងទៀតអ្នកនាងអើយមិញនឹងឡើយញ៉ាំព្រីងអ្នកនាងអូនិយាយពីព្រីងនឹងផ្អែមណែទាំងអស់គ្នាចាផ្លែត្រូវធ្លោះឲ្យផ្អែមទៀតផ្អែមជាងព្រីងគីឡូយើងទៀតអ្នកនាងអើយវាដោះតាមស្រែអ្ហ៎អូផ្លែឡើងច្រើនអ្នកនាងអើយតោះអាឡូយើងមកបន្តមើលទិដ្ឋភាពវាស្រែយើងវិញអ្នកនាងចាឥឡូវនេះខ្ញុំចាប់ផ្ដើមដើរតាមវាស្រែយើងនឹងអ្នកនាងចាដើរមកដល់ខាងនេះហើយអ្នកនាងចាអរហេតុកអ្នកនាងក្តៅចឹងហេតុកអ្នកនាងតិចតិចស្ងាត់ឡាទីអ្នកនាងហេតុកឥឡូវនេះយើងបន្តដល់តាមវាស្រែយើងបន្តស្លងអូទៅខាងនោះអ្នកនាងចាចង់ដឹងទិដ្ឋភាពស្អាតយ៉ាងណាយើងតាមដល់អ្នកនាងអ្នកនាងតាមមើលទិដ្ឋភាពនៅវាលមកខាងនោះទៀតអ្នកនាងអើយបានភ្លៀងចឹងផងស្មៅដុះលំខៀបពុកអ្នកនាងអើយអាស្មៅច្រើនចឹងផងគួរចង់ស៊ីទេថាពេលអត់ស្មៅដល់ខែណែអត់ស្មៅអ្នកនាងគូនៅមកខ្លែងតែពេលមានស្មៅហុយដើរពេញតឹងអ្នកនាងណាវ៉ាទិដ្ឋភាពចឹងស្អាតអ្នកនាងមើលតើដូចព្រោះមើលតើដូចចំណាប់ចឹងអ្នកនាងតើការពុតទៅស្មៅទេអត់តាន់ព្រោះទេអ្នកនាងឃើញដានចឹងកុំថាអីក៏ប៉ិនដើរម្លេះដានគោអ្នកនាងចាគោចេះដើរអ្នកនាងទៅដើរមកវងមានខ្សែវាចឹងបដ ாய் នេះអ្នកនាងចាអូភ្នំយើងមិញអ្នកនាងអូស្អាតមែនតែនណាឡើងខៀវវឹកអ្នកនាងអូមើលភ្នំចឹងផងឡើងខ្ជូតស្អាតម្ដងអ្នកនាងអាឡូវនឹងអ្នកនាងខ្ញុំចាប់ផ្ដើមដើរតាមផ្លូវហ្នឹងតាមដានគោហ្នឹងអ្នកនាងចាដើរស្លងអូទៅមកខាងទៅមើលទិដ្ឋភាពនៅមកខាងអូខាងជើងអ្នកនាងដល់តាមទិដ្ឋភាពអូបន្តអ្នកនាងស្លងអូទៅខាងនោះបន្តទិដ្ឋភាពវាស្រែយើងស្អាតអ្នកនាងអូណាខៀវអំប្រងអ្នកនាងអ្នកប្រុសខែនឹងឯត្រូវម៉ាច់អ្នកនាងគេអត់តន់ចាប់គូអស់ហើយអ្នកនាងវាចូលស៊ីប្រុសចូលស៊ីអីអស់ហើយឥឡូវនេះចឹងដើរមកដល់កន្លែងអូហើយអ្នកនាងចាដើម្បីស្លាប់តត្រៃមកខាងទៀតអ្នកទាំងអស់គ្នាអើយអូមើលអូនងាប់ដឹងស្លាប់តាមណាអ្នកទាំងអស់គ្នារកផ្លូវស្លាប់តឃើញអូអ្នកនាងស្លាប់អូរួយអស់ណាមិនរំទៅរកផ្លូវចេញមករួយវ៉ាអ្នកទាំងអស់គ្នាអានោះណេះស្មៅខ្ចីខ្លាំងមែនតើដល់ឡងក្រាស់អ្នកទាំងអស់គ្នាឆ្មៅហ៎អូមើលគោអុយភ័យខ្លាចគោជួលហើយអ្នកទាំងអស់គ្នាគូប្អូនមនុស្សដែរណាអ្នកនាងគ្នាស្មានតែគូខ្លាចមនុស្សអូស្លាប់ស្មានតែគូខ្លាចមនុស្សតាមបរអ្នកនាងគ្នានេះវ៉ាវទិដ្ឋភាពនៅមត្រៃមកខាងស្លាប់អូមនុស្សនេះស្អាតណាស់អ្នកនាងគ្នាចានេះអ្នកនាងគ្នានៅខាងនេះក៏មានភ្នំដែរអ្នកនាងគ្នាអើយភ្នំពួតបដ ாய் ខ្ញុំថតមុនមិញហ្នឹងអ្នកនាងគ្នាសតវិទ្យាតន់ចេញណាវាអត់ទាន់នេះហ្នឹងអ្នកនាងគ្នាប៉ុន្តែមានដើមឈើខ្ពស់ខ្ពស់ដែរទៅថតទៅបាំងភ្នំឲ្យអ្នកនាងគ្នាយើងថតឆ្ងាយពីភ្នំមកពេលយើងថតមកអញ្ចឹងទៅបានឃើញទាំងអស់អូទិដ្ឋភាពស្អាតអ្នកនាងគ្នាជុំលុបសិនដៅណាមើលហេតុទឹកផងអីផងអ្នកនាងគ្នាអូហុយភ័យគូអ្នកនាងគ្នាឃើញដែរសិស្សស្អាតស្អាតជាងផងភ័យខាច់គូបាទអូកូនកូនស្អាតអ្នកនាងគ្នាឡើងថឹបថឹបមកគេបានស្មៅខ្ចីគេអញ្ចឹងផងអូមេគូបែក្បាលមកអ្នកនាងមិនស្រួលហ្នឹងឥឡូវនេះយើងបន្តមើលទិដ្ឋភាពរបស់យើងអ្នកនាងចាស្អាតដល់អ្នកនាងទិដ្ឋភាពយើងណាអូនៅភូមិនេះមានដង្គុញភ្នំទីអ្នកនាងនៅតំបន់រាំងខ្វៅយើងណាអ្នកនាងទាំងអស់ស្អាតដល់អ្នកនាងទិដ្ឋភាពនៅតំបន់រាំងខ្វៅយើងហ៎តំបន់ព្រៃភ្នំរាំងខ្វៅយើងអ្នកនាងអើយសម្បូរទៅដោយព្រៃច្រើនណាស់អានេះខ្ញុំថតនៅភូមិមានអ្នកនាងគ្នាហើយនៅភូមិហើយនៅមានព្រៃច្រើនម្លងទៀតអ្នកនាងគ្នាអើយហើយមើលទេសភាពអ្នកគោឡងចាំងស្អាតម្ដងអ្នកនាងគ្នានេះមានអង្គោទៀតអ្នកនាងគ្នាគោនិយាយទៅសាច់ថិតថិតហ្មងអ្នកនាងគ្នានៅកណាន់កណាន់ដោយសារតែវាមានភ្លៀងមានទឹកមានស្មៅគ្រប់គ្រាន់អ្នកនាងគ្នាមានរុក្ខជាតិដុះត្រជាក់អញ្ចឹងឯផងទៅអត់ក្ដៅទេអ្នកនាងគ្នាមានខ្យល់មានទឹកមានភ្លៀងស្មៅក៏ដោះលុតលះខ្ចីអញ្ចឹងទៅបានស្មៅស៊ីបានទឹកថឹកគ្រប់គ្រាន់អញ្ចឹងទៅសាច់ស្អាតអ្នកនាងគូសាច់វាស្អាតហើយញ៉ាំទៅសាច់ឡងកឋិនថិនតែម្ដងអ្នកនាងវាមានសាច់វាធ្លោះស្អាតអូអ្នកនាងណាអូមើលគេដើរអ្នកគេតង្វងតង្វង
nhôm chấm lên trả dương chua nó cõi tiền nó đặc biệt là đặc chấm đa môn nâng nâng miền chấm lên trả nòng tiền cái chua một chua sài bồ sài kéo nó đặc biệt là khơi nhà khi sau bay con ong phun của mình phun nó đặc biệt là mình dễ tấu nằm ban đang phao chụp bút rồi phun nó mà ra này con phun nó mình thắt tôi mình thắt thầm tại sao khơi nó con phun nó mình đặc biệt là khơi trên đặc nề đầm bàn đang khoai dương việt thấm thấm nên là khnề hay việt tràn tràn tiệt tràn ơi là khnề màu lăng trắc bực sum bay đờ gọt lại chân nghe là khnề ô mực cừu rồi tiếng lòng pi đong nghe đặt ngọc nia về đặt ngay cho món nương trà món nương mặn phiền pi đong nghe đặt ngọc nia phiền khang khang á rồi đặt nia cho bố sắt cố nghe đặt ngọc nia trà để tuần chắp nghe đặt ngọc nia trà bàn tay tiệt đặt khay đặt tiệt tiệt về đặt cây sa pro chắp bàn cây chắp cố nghe đặt ngọc nia trà đà lão nương kiện tập lên nhớ việc kiện tuần chắp viên nghe đặt ngọc nia kiện lên lại vậy cố ដល់ជួបតើគណៈគ្នាកិច្ចរកគោកសិនតាន់ឃើញវងគោខ្ញុំឯងតើគ្នាដឹងដល់ទៅខាងណាខាងណីនេះអត់ចូលផ្ទះមកយប់ទេតើមានគោដឹងទៅខាងណាអត់ឃើញគោខ្លួនឯងដើរមើលគូគេបដ ாய் ទៅដល់គ្នាចាថ្ងៃនេះទំនេរអ្នកនរគ្នាអញ្ចឹងទៅដើរមើលទិដ្ឋភាពតាមប្រៃភ្នំតាមទឹកធ្លាក់ហើយនឹងតាមវាស្រែអញ្ចឹងមួយថ្ងៃទៅអ្នកនរគ្នាដូចតែស្អែកស្អែកហ្នឹងខ្ញុំចាប់បានធ្វើដំណើរទៅរៀនវិញហើយអ្នកនរគ្នាអញ្ចឹងទៅវាលវលអត់បានមកថតទៀតកំរនៅបានមកអ្នកនរគ្នាជីតើធ្វើដំណើរមកផ្ទះហ្នឹងជិះម៉ូតូទៅអ្នកនរគ្នាដូចតែទៅរៀងចិត្តដែរក៏ប៉ុន្តែផ្លូវវាពិបាកខ្លាំងណាស់អ្នកនរគ្នាមិនរំតែយើងមកដល់ផ្ទះតែ6ម៉ោងហើយផ្លូវពិបាកណាស់អ្នកនរគ្នាអើយមើលពេលដល់ថ្ងៃខ្ញុំមកអ្នកនរគ្នាចាអត់ដឹងថាប៉ាក៏ទៅយកពេលយប់ទេអ្នកនរគ្នាក៏ទៅយកម៉ោង6មកដល់ផ្ទះម៉ោងមិន10ចិត្ត2 10យប់ណាស់អ្នកនរគ្នាផ្លូវពិបាកពេកអ្ហ៎ដោយសារតែគាត់ខ្ជិលចាំប្រឹកចាំអីដោយសារតែគាត់មានការងារច្រើនត្រូវធ្វើហើយណាមួយកូនកូនចង់មកលេងផ្ទះអញ្ចឹងទៅក៏ត្រូវមកចឹងឯងគូច្រើនអ្នកនរគ្នាអើយតងវងណាស់កបៃកមានគោកមានតែកបៃច្រើនចាញ់គោអ្នកនរគ្នាចាគោច្រើនជាងកាលមុនអ្នកនរគ្នាក៏ខ្ញុំនៅរៀនថ្នាក់ទី6ហ៎អ្នកទាំងអស់គ្នាចាខ្ញុំនាំបងប្អូនរបស់ខ្ញុំនឹងដើរមរើសខ្សងតាមនឹងអ្នកនរគ្នាមរើសខ្សងតែប្រឡាក់ក្អោខ្ទេចបដ ாய் មើលតែខ្សងតែខ្លួនមានប្រឡាក់ជោកអ្នកនរគ្នាអើយអូមានទឹកទៀតបងខ្ញុំប៉ុណ្ណាណាអ្នកនរគ្នាសំបីផ្សិតក៏ប៉ុណ្ដោះខ្សងក៏ប៉ុណ្ណោះដែរអ្នកនរគ្នាប៉ុនជាងខ្ញុំអញ្ចឹងអូអ្នកនរគ្នាតោះយើងទៅវល់ទៅមើលភ្នំរបស់យើងវិញអ្នកនរគ្នានេះវ៉ាអូមកដល់នេះហើយឃើញនៅតែស្អាតដែរអ្នកនរគ្នាចាអូអ្នកនរគ្នាអើយមើលភ្នំមកពណ៌ឡើងស្អាតអ្នកនរគ្នាមកបែកខាងក្រោមពណ៌រឿងទ្រូចេកពេកបែកខាងលើពណ៌រឿងទឹកសមុទ្រអ្នកនរគ្នាទឹកសមុទ្រចាស់អូមកបែកខាងនេះវិញពណ៌រឿងខំបន្តិចទៀតហើយអ្នកនរគ្នាអូភ្នំយើងពិតជាលយមែនអ្នកនរគ្នាភ្នំជប់គ្នាមាន3ពណ៌មិន3ពណ៌អ្នកនរគ្នាដែលសារតែទិដ្ឋភាពវារៀងខ្លាំងណាស់វារៀងងាប់រៀងស្ងួតចឹងណាអ្នកនរគ្នាខ្លាំងណាស់វារៀងខ្ចីជាងខ្លាំងណាស់ទិដ្ឋភាពចាស់ខ្លាំងនឹងឃើញស្អាតអ្នកនរគ្នាខ្លាំងណាស់ទេសភាពតិចខ្លាំងនឹងអត់ឃើញស្អាតហើយចាមើលភ្នំរបស់យើងណាគ្នាអូឡានខ្ញុំចាប់បានធ្វើដំណើរទៅមុខទៀតហើយអ្នកនរគ្នាអូដល់រកផ្លូវស្លងអត់ឃើញទេអូដល់តាមនេះអត់ថាតែវាភូអត់អ្នកនរគ្នា
តែយើងឆ្លងត្រូវតែលោតចាគូដើរលឿនទៀតអ្នកនរគ្នាដកតន់គូទេចានឹងដើរមកមើលទេសភាពហ្នឹងមិនមែនដើរធ្វើអីទេអ្នកនរគ្នាដើរចង់មកដើររកគូខ្លួនឯងផងអ្នកនរគ្នាអត់ដឹងវាថាស៊ីណាណីទេចាគូច្រើនអ្នកនរគ្នានៅខាងនោះផងខាងនេះផងចង់តើដឹងមួយណាគូយើងតែតែខ្ញុំអាចចំណាំអ្នកនរគ្នាអូឃើញកបីទៅថាអ្នកនរគ្នាឃើញកបីលឹកកញ័រជើងមកនិយាយទៅខ្ញុំខ្លាចកបីណាអ្នកនរគ្នាឃើញកបីខ្លាចបដោចាកបីស្លើងនឹងកៅអូខ្លាចចាហាវពេលថតថ្ងៃយ៉ាងទៅឃើញយប់ចឹងអ្នកនរគ្នានេះអូថតថ្ងៃទៅឃើញនៅតែងឹតថែមចឹងទៅយើងមើលទិដ្ឋភាពរបស់យើងវិញអ្នកនរគ្នាអូខេស្រមប្រមរបស់យើងនៅស្រស់ស្អាតអ្នកនរគ្នាចា៎អ្នកនរគ្នាឥឡូវនេះយើងផាច់ប៉ុណ្ណឹងបានហើយអ្នកនរគ្នាចា៎កុំភ្លេចតាមដានបន្តនៅវីដេអូបន្តក្រោយទៀតណាអ្នកនរគ្នាកុំភ្លេចទស្សនាទាំងអស់គ្នាចា៎បាយយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតចា៎